ដំឡូងជ្វាគឺជាអាហារសម្រន់ដែលប្រជាជនខ្មែរយើងនិយមចូលចិត្តមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាទាំងអត់ការញ៉ាំដំឡូងជ្វាអាចជួយអ្វីខ្លះទៅដល់សុខភាពរបស់យើង ដំឡូងជ្វាគឺមានសាច់ច្រើនពណ៌ដូចជាសស្វាយលឿងហើយមានរសជាតិផ្អែមឆ្ងាញ់ក្រៅពីមានរសជាតិផ្អែមឆ្ងាញ់ណាដំឡូងជ្វាគឺមានមុខងារជួយទៅដល់រាងកាយជាច្រើនផងដែរដំឡូងជ្វាគឺជាអាហារដែលសម្បូរទៅដោយសារជាតិសរសៃប៉ូតាស្យូមវីតាមីននិងសារជាតិចិញ្ចឹមផ្សេងៗទៀតដែលមានប្រយោជន៍ទៅដល់សុខភាព ដំឡូងជ្វាមានមុខងារជួយរក្សាជាតិទឹកនៅក្នុងរាងកាយជាតិសរសៃជាច្រើននៅក្នុងដំឡូងជ្វាមានមុខងារទៅជួយតុល្យភាពរក្សាជាតិទឹកនៅក្នុងរាងកាយកាលណាដែលរាងកាយរបស់យើងមានសារជាតិទឹកគ្រប់គ្រាន់នោះកោសិកាក៏អាចបំពេញមុខងារបានយ៉ាងល្អផងដែរជាពិសេសការពារមិនឲ្យមានស្បែកស្ងួតឬក៏ស្បែកស្អិតហើយធ្វើឲ្យស្បែកយើងមានភាពភ្លឺថ្លាផងដែរ គ្រប់គ្រងជំងឺរលាកសន្លាក់នៅក្នុងដំឡូងជ្វាសម្បូរទៅដោយពពួកក្រុមវីតាមីន B សាំងកាសីម៉ាញ៉េស្យូមដែលមានមុខងារនិងសមត្ថភាពនៅក្នុងការដោះស្រាយនិងគ្រប់គ្រងនៅបញ្ហារលាកសន្លាក់បានជួយទៅដល់សុខភាពភ្នែកនៅក្នុងដំឡូងជ្វាសម្បូរទៅដោយវីតាមីន A ហើយវីតាមីន A គឺមានមុខងារទៅជំនួយភ្នែកមនុស្សពេញវ័យចាប់ពីអាយុ15ឆ្នាំឡើងទៅមានការណែនាំឲ្យញ៉ាំវីតាមីន A ឲ្យបានច្រើនដូច្នេះការជ្រើសរើសការញ៉ាំជាមួយអ្
ាពទន់រលោងសម្រាប់លោកអ្នកដែលគួរតែញ៉ាំជាមួយនឹងដំឡូងជ្វាមួយសប្តាហ៍1ទៅ2ដងគឺជួយស្បែកយើងសម្បូរទៅដោយសារជាតិរ៉ែសម្បូរទៅដោយសារជាតិវីតាមីនជាពិសេសជួយការពារស្បែកពីភាពជ្រីវជ្រួញនិងធ្វើឲ្យស្បែកមានភាពភ្លឺថ្លាផងដែរសូមចុច like និង share វីដេអូនេះម្នាក់មួយដើម្បីទទួលបានចំណេះដឹងថ្មីៗជួបជាមួយនឹងខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណសម្រាប់ការតាមដានទស្សនា Bye bye